សួស្តីបងប្អូនបាទថ្ងៃនេះខ្ញុំមកនិយាយពីការរកស៊ីបងប្អូនបាទដែលបងប្អូនមាន1000ដុល្លារបងប្អូនមិនដឹងថារកស៊ីអីមិនដឹងដាក់ទុនរកអីហ្នឹងហើយថ្ងៃនេះខ្ញុំមកនិយាយពីមុខរបរមួយនេះបាទមុខរបរមួយនេះគឺងាយស្រួលហើយមិនហត់នឿយទេបងប្អូនហ្នឹងហើយការចំណាយរកស៊ីគឺមិនអស់ច្រើនបងប្អូនចំណាយត្រឹមតែ1000ដុល្លារគឺអាចបើកមុខរបរនេះបាទហើយបើសិនជាបងប្អូនមិនដឹងថាទៅរៀនចេកជិនពីណាឆ្ងាញ់ហើយល្អសុខភាពល្អអញ្ចឹងបងប្អូនអាចតាក់ទងខ្ញុំបានគឺចេកជិនខ្ញុំគឺមិនជាប្រេង បាទរសជាតិឆ្ងាញ់ស្រួយបាទហ្នឹងហើយស្រួយបានយូរហើយចំណាយដើមទុនតែ1000ដុល្លារគឺអាចបើកផងបានហើយការរៀននឹងដែរគឺអត់មានរៀនយូរទេបងប្អូនរៀនរយៈពេលតែគង់តែមួយទឹក10ថ្ងៃឬក៏កន្លះខែតែតាមជាក់ស្ដែងអញ្ចឹងបងប្អូនបើការជាក់ស្ដែងបើបងប្អូនរៀនឆាប់ចេះអញ្ចឹងទៅអាចយ៉ាងយូរដល់មួយអាទិត្យឬ10ថ្ងៃចឹងចេះស្ទាត់ហើយអញ្ចឹងបងប្អូនអាចបើករបរមួយនេះបានអញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍ហើយចង់បើកមុខរបរមួយ ស្គាល់មុខរបរមួយជីវិតហ្នឹងហើយតកូនតចៅអីបងប្អូនអាចបន្តមកបាន បាទសួស្តីបងប្អូន បាទ បាទ បងប្អូនមានតែប៉ុណ្ណឹងបងប្អូនអរគុណច្រើនជម្រាបលា។